ដំងន <expand> <sharp Syn Island> <sharp> like <masterpieceivan> <sharp> ឹងបន្ទន់ដំងនឹងបន្ទន់សូមប្រជាពលរដ្ឋកម្ពុជាគ្រប់រូបស្េជាចៃរំលែកនៅព័រមានមួយនេះផងបន្តប្រញ្ញានតំបន់មួយចំនួននៅកម្ពុជានៅមានភ្លៀងលាយឡំកោរន្ទះនឹងខ្ចាល់កន្ត្រាក់ខ្លាំងៗសវាកុមប្រិបត្តិវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីរាជជំនាញភ្នំពេញក្រសួងធនធានទឹកនិងអូតានិយមនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើសេចក្តីអំពីវនីវ ឲ្យប្រជាពលរដ្ឋបន្តបង្កើនការប្រុងប្រយ័ត្នព្រោះតំបន់មួយចំនួននឹងមានភ្លៀងធ្លាក់ពិខោចទៅមុជលាយឡំនិងប៉ះតពូតករន្ទះនិងខ ճ ល់កន្ត្រាក់យោងតាមសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុនៅថ្ងៃទី13ខែមិថុនាឆ្នាំ2023បានឲ្យដឹងថាចាប់ពីថ្ងៃទី14ដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2023ព្រះរាជាជំនាចាកម្ពុជា និងតទូលរងអតិពល២ច្រឡងសំភាតទៀត IT season បានអូសបន្លាយលើភៀកខាងជើងនៃប្រទេសមីយ៉ាន់ម៉ាឡាវនិងវៀតណាមគោកស្សំនិងខ្យល់មូសុងនារដីក្នុងកម្រិត២មជ្ឈំទៅបង្គូក្រសួងបានលើកឡើងបន្តឲ្យដឹងទៀតថាលក្ខណៈបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលមានសីតុណ្ហភាពអបបារមាមាន២25 តើ27អង្គសាសេននិងសេតានហភិបអតិបរមាមាន2 34ទៅ36អង្គសាសេអាចមានភ្លាំងធ្លាក់ក្នុងកម្រិតពីខោយទៅមជ្ឈុំនិងបង្គួរដល់ផ្នែកខ្លះលីយំដល់កោរន្ទះនិងខ ճ លកន្ត្រាក់ចំណាយតំមន់ពងរៀបវិញនិងមានសេតានហភិបអបបរមាមាន2 24ទៅ26អង្គសាសេ នឹងមានសេតានហភៀបអតេបរមាមានពី33ទៅ35អង្គសាសីអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពិខោយទៅមុជលៀយឡំដល់កោរុនទេនឹងខ ճ ល់កន្ត្រាក់ដោយឡែកបើយើងងាកទៅមិលត្បន់មួតសមុទ្រឯណោះវិញនឹងមានសេតានហភៀបអបពរមាមានពី25ទៅ27អង្គសាសីសេតានហភៀបអតេបរមាមានពី31ទៅ33អង្គសាសី អាចមានភ្លៀងធ្លាក់ក្នុងកម្រិតពិខោយទៅមធ្យមលាយឡំដ ਾਕ ររន្ទះនិងខ្យល់កន្ត្រាក់ក្រសួងបានលើកឡើងទៀតថាអាស្រ័យដូចបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបដឹងជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយះថាហេតុអញ្ចឹងបងប្អូនទាំងអស់គ្នាបាទការចេញផ្សាយនេះគឺនៅថ្ងៃទី13ខែមិថុនាឆ្នាំ2023តែម្ដង ខ្ញុំគំថាបងប្អូនប្រជាពលរដ្ឋកម្ពុជាគ្រប់រូបនឹងបង្កើនការប្រុងប្រយ័ត្នឲ្យបានពោះបាទតាមលັດតិបដែលអាចធ្វើទៅបានណាបងប្អូនបាទដោយសារតែយើងឃើញហើយបាទកෝរ៉ុនទេះនេះគឺកាចណាស់បាទឆ្នាំនេះបាទគឺក្នុងឆ្នាំ2023នឹងចាប់ផ្ដើមថ្្លាក់ភ្លៀងបាទរលឹមមេជន់ជោនឹងគឺចាប់ផ្ដើមមានកෝរ៉ុនទេះខ្លាំងៗតែម្ដងអញ្ចឹងបងប្អូនបើសិនជាបងប្អូននៅបាទវិលស្រែ បាទក្រោមដើមឈើហ្នឹងបាទគឺសោមប្រញាប់ប្រញាល់បាទត្រឡប់មកផ្ទះវិញបើមិនចឹងយើងមើលទៅពេកស្ថានភាពមិនស្រួលជាចុងក្រោយសូមជម្រាបលាបងប្អូន